មានសំណួរមួយទៀតដល់បងប្អូនក៏បានសួរមកដែរពេលសយោទូអាជាភាសាខ្មែរបានឬអត់បើបានសួរលឺឬតិចការទូអានៅក្នុងសយោគឺជាសុនណាណាប៊ីមានភាសានៅក្នុងអ៊ីសមួយថាអក្របុមាយកូនុលអាប់ដមីរ៉ាប់ប៊ីហ៊ីវ៉ាវ៉ាសាជីតមានថាពេលដែលចិត្តបំផុតដល់ខ្ញុំរបស់អល់ឡោះស៊ុបហានតាឡាចិត្តទៅជាមួយអល់ឡោះបំផុតនោះគឺពេលដែលក៏សយោហើយដូច្នេះជួយពួកអ្នកបង្កើននៅការសុំទូអានៅក្នុងសយោចឹងការជំរុញឲ្យទូអានៅក្នុងសយោគឺណាប៊ីយើងគឺបានរំលឹកយើងទាំងអស់គ្នាឲ្យបកើពេលនោះជាពេលដែលអល់ឡោះទទួលយកទូអារបស់យើងទីកន្លែងជាទីកន្លែងដែលអល់ឡោះទទួលយកទូអារបស់យើងហើយជាពួកអ្នកដែលចេះភាសាអារ៉ាប់វាយបទូអារជាភាសាអារ៉ាប់គាត់មិនអាចសុំទៅជាពួកអល់ឡោះនៅក្នុងសយោក្នុងសម្យ៉ាងនៅប្រើភាសាផ្សេងទីប៉ុន្តែជាពួកអ្នកដែលអត់ចេះគឺគាត់អាចសួរជាភាសាផ្សេងបានអល់ឡោះគាត់ថាអត់បានប៉ុន្តែអល់ឡោះគាត់ថាបានមិនបញ្ញាទេប៉ុន្តែអ្នកដែលថាបានគឺលក្ខណ្ឌចំពោះតែជាពួកអ្នកដែលអត់ចេះភាសាអារ៉ាប់ប៉ុណ្ណោះចំណែកអ្នកដែលចេះគឺគេមិនអនុញ្ញាតទេហើយសួរថាការសូត្រនៅក្នុងចិត្តឬសូត្រលឺគេឃើញថាការទូអាធម្មតាគឺសូត្រលឺការសិក្សាគឺសូត្រលឺនឹងមកអញ្ចឹងមានបញ្ហាទេដែលគាត់សូត្រចំពោះអ្នកដែលគាត់អត់ចេះភាសាអារ៉ាប់ប៉ុន្តែចំពោះអ្នកដែលចេះភាសាអារ៉ាប់គឺគាត់មិនអាចសូត្របានទេមិនអាចសូត្រទូអានៅក្នុងសយូតគាត់ក្រៅពីភាសាអារ៉ាប់បានទេមានអរិយខ្លះគាត់ថាសម័យដែលអ្នកអត់ចេះក៏សូមអត់បានដែរក៏ព្រៃគាត់ទន្ទិញទូអាដែលមានពីកូរ៉ានពីសុនណាហើយសូមនៅក្នុងសយូតរបស់គាត់ដូចជារ៉ាប់បាណាអាទីណាពីឌុនយ៉ាហាសាណាឬក៏អល់ឡោះមកហ្វីលីគូនូប៊ីគុលឡាឬក៏ទូអាផ្សេងផ្សេងទៀតដែលមាននិយាយថាជាការប្រសើរប្រសិនបើគាត់អាចទន្ទិញទូអាដែលមានពីកូរ៉ានពីសុនណាហើយទូអានេះគឺតែកដោបអ្វីដែលយើងចង់កដោបអ្វីដែលយើងចង់នៅក្នុងនោះដូចជារ៉ាប់បាណាអាទីណាពីឌុនយ៉ាហាសាណាវិលអាខិរតហាសនាវកិនអាដាបណាមេថាអឡាសុផារតឡាសូមផ្ដល់ឲ្យពួកយើងនៅបកាល្អនៅក្នុងមុនយាហើយនៅបកាល្អនឹងនៅថ្ងៃអខិរតហើយសូមអឡាមេតាកាពីពួកយើងអំពីអាដាបនៅក្នុងនរកាយគឺថាទូអានេះគឺក្តោបអ្វីដែលយើងចង់បានទាំងអស់នៅក្នុងមុនយាបកាល្អទៅក្នុងមុនយាទាំងអស់យើងបានសូមពីអឡាសុឡាទាំងអស់រាល់បកាល្អមិនថារូបសម្រស់ល្អមិនថាសុខភាពល្អមិនថាទ្រព្យសម្បត្តិមិនថាអ្វីទេដែលជាបកាល្អយើងទូអាហ្នឹងគឺចូលទាំងអស់ហើយយើងសូមវិអឡោះសូឡាឲ្យផ្ដល់ឲ្យយើងនៅបកាល្អនៅថ្ងៃអាខិរ៉ាទៀតគឺមានន័យថាសូមទូអាអឡោះសូឡាបញ្ជូនយើងក្នុងសុរ្ហ្គាឬក្នុងសុរ្ហ្គាបានមានបកាល្អហើយឲ្យការពារពីអាដាបនរកាមានន័យថាយើងជោគជ័យបាទទូអាខ្លីហ្នឹងគឺប្រមូលផ្ដុំទាំងទុនយាទាំងអាខិរ៉ាឲ្យយើងអញ្ចឹងយើងអាចសូមនៅក្នុងសយោតរបស់យើងអាចសូមនៅក្នុងសយោតរបស់យើងជាការវសាបើយើងសុំទូអាដែលមានពីកូរ៉ានឬសុនណារបៀបនេះនៅក្នុងសយូដើម្បីចេញផុតពីខាឡាហ្វូលាម៉ាគឺថាការទូអាផ្សេងមានភាសាអារ៉ាប់ដូចជាបានលើមួយមិញខាឡាហ្វូលាម៉ាអល់ឡោះក្លាគាត់អនុញ្ញាតសម្រាប់អ្នកដែលមិនចេះភាសាអារ៉ាប់ប៉ុន្តែអល់ឡោះក្លាគាត់មិនអនុញ្ញាតទេមិនអនុញ្ញាតទេចេះកាលនេះជាការវសាដែលយើងសូត្រជាភាសាអារ៉ាប់សូត្រជាភាសាអារ៉ាប់